ប្រាប់ពេលស៊ើបអង្កេតអស់រយៈពេលជាង4ខែពេលនេះសមត្តកិច្ចកម្ពុជាចិនបានបង្ក្រាបអុក្រិតជនជួញដូរគ្រឿងញៀនឆ្លងដែនចំនួន9នាក់និងរឹបអុក្រិតញៀនបានជិត350គីឡូក្រាម ក្រុមអូក្រិតជនជួញដូរគ្រឿងញៀនឆ្លងដែន9នាក់ត្រូវបានសមត្ថកិច្ចប្រឆាំងគ្រឿងញៀនកម្ពុជានិងចិនសហការស្រាវជ្រាវបង្ក្រាបចាប់ខ្លួននិងរឹបអូសគ្រឿងញៀនបានជិត250គីឡូក្រាមរួមទាំងចាប់យកទ្រព្យសម្បត្តិមួយចំនួនទៀតនេះបើតាមការចុះផ្សាយរបស់អគ្គស្នងការដ្ឋាននគរបាលជាតិកាលពីយប់ថ្ងៃទី23ខែធ្នូឆ្នាំ2021ប្របាយការណ៍ដដាលបញ្ជាក់ថាការចាប់ខ្លួនក្រុមអូក្រិតជនជួញដូរគ្រឿងញៀនឆ្លងដែនទាំងនេះគឺ
ីតូអគ្គស្នងការរងទទួលផានប្រឆាំងបទល្មើសគ្រឿងញៀននិងក្រោមការបញ្ជាដឹកនាំផ្ទាល់របស់ឯកឧត្តមឧត្តមសេនីយ៍ឯកលក្ខវណ្ណៈនាយកមន្ទីរប្រឆាំងគ្រឿងញៀននៅថ្ងៃទី24ខែធ្នូឆ្នាំ2021វេលាម៉ោង 17:55 នាទីសមត្ថកិច្ចជំនាញនៃមន្ទីរប្រឆាំងគ្រឿងញៀនដែលដឹកនាំដោយលោកឧត្តមសេនីយ៍តូអិនសុងនាយករងមន្ទីរលោកវរៈសេនីយ៍ឯកម៉ាក់សេរីវឌ្ឍនានាយករងមន្ទីរលោកវរៈសេនីយ៍តូហុងសវណ្ណរិទ្ធនាយការិយាល័យចូលរួមសហការពីកម្លាំងជំនាញនៃនាយកដ្ឋានស៊ើបការខាងក្រៅនិងបច្ចេកទេសសមត្ថកិច្ចកយកំពង់ផែប្រសិទ្ធនុនិងកម្លាំងជំនាញស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដោយមានការសម្របសម្រួលពីលោកសិទ្ធិបណ្ណៈព្រះរាជអញ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញបានដំណើរការស្រាវជ្រាវបង្ក្រាបនិងចាប់ខ្លួនក្រុមអង្គរតជនជួញដូរគ្រឿងញៀនឆ្លងដែនដែលករណីនេះផ្ដើមចេញពីកិច្ចសហប្រតិបត្តិការជាមួយសមត្ថកិច្ចចិនបន្ទាប់ពីសមត្ថកិច្ចកម្ពុជាទទួលបានព័ត៌មានជំនាញហើយក៏បានបើកការស៊ើបអង្កេតអស់រយៈពេលជាង4ខែទើបឈានទៅបង្ក្រាបព្រមព្រំគ្នាតែម្ដងដោយសមត្ថកិច្ចចិនក៏បានបង្ក្រាបក្រុមអង្គរតជនពាក់ព័ន្ធនៅឯប្រទេសចិនផងដែរជាលទ្ធផលកិច្ចប្រតិបត្តិការបង្ក្រាបនេះគឺធ្វើឡើងនៅពីគោលដៅផ្សេងគ្នាគឺគោលដៅទី1នៅចំណុចវិឡាភ្លួលេខ21ផ្លូវអ03កែងផ្លូវលេខអ07ស្ថាផ្លាទីនីមបរិយពេញហ៊ូតបឹងស្នោសង្កាត់និរោធខណ្ឌច្បារអំពៅនិងគោលដៅទី2នៅចំណុចភោជនីយដ្ឋានអ៊ីយិនម៉ាថៅសង្កាត់បឹងប្រឡិតខណ្ឌ7មករារាជធានីភ្នំពេញក្នុងប្រតិបត្តិការនេះសមត្ថកិច្ចបានចាប់ខ្លួនក្រុមអក្រតជនជួញដូរគ្រឿងញៀនឆ្លងដែនចំនួន9នាក់ដែលសុទ្ធតែជាជនជាតិចិនជាមួយគ្នានេះសមត្ថកិច្ចក៏បានចាប់យកវត្ថុតាងរួមមានគ្រឿងញៀនប្រភេទមេតាមហ្វេតាមីនដែលមានទម្ងន់សរុបជាង347គីឡូក្រាមជញ្ជីងថ្លឹងគ្រឿងញៀន2គ្រឿងនិងសម្ភារៈវេចខ្ចប់មួយចំនួនចំពោះទ្រព្យសម្បត្តិដែលចាប់យកបានរួមមានរថយន្ត1គ្រឿងម៉ាក Toyota Alpha ម៉ូតូ1គ្រឿងម៉ាក Honda PCX និងទូរស័ព្ទដៃចំនួន10គ្រឿងព្រមទាំងលុយចំនួន300ដុល្លារអាមេរិកសូមបញ្ជាក់ថាក្រុមអង្គរតជនជួញដូរគ្រឿងញៀនឆ្លងដែនបានរៀបចំបញ្ជូនបំពង់ដែកមកកម្ពុជាហើយលួចច្រកគ្រឿងញៀនបំរុងបញ្ជូនតាមផ្លូវសមុទ្រទៅកាន់ប្រទេសទី3បច្ចុប្បន្នក្រុមអង្គរតជនជួញដូរគ្រឿងញៀនឆ្លងដែនទាំងនេះព្រមទាំងវត្ថុតាងចាប់យកខាងលើត្រូវបានសមត្ថកិច្ចជំនាញកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញចាត់ការបន្តតាមផ្លូវច្បាប់ពីនាងខ្ញុំស្រីនិត The Time News